រំលិខិតបើកើតមកមិនបានល្អដូចគេកុំបន្ទោសម៉ែបន្ទោសឪអីកុំប្តេជ្ញាផ្ដួលតាមព្រំលិខិតឡើយព្រះព្រំគ្មានពេលមកកំណត់ជោគវាសនាឲ្យអ្នកទេបើព្រំអាចកំណត់ជោគវាសនាឲ្យមនុស្សលោកបានមែនលោកពិតជាកំណត់ឲ្យបានល្អគ្រប់គ្នាហើយព្រោះព្រះព្រំជាអ្នកមានព្រំវិហារធម៌ដ៏កំពូលមិនគួរណាកំណត់ជោគវាសនាឲ្យមនុស្សខុសគ្នានោះទេតាមពិតទៅអំពើកម្មដែលអ្នកបានសាងជាអ្នកកំណត់ជោគវាសនាអ្នកបើកើតមកក្រទ្រព្យសម្បត្តិមកពីអតីតជាតិអ្នកមានចិត្តកំណាញ់ច្រើនមិនសូវចេះឲ្យទានមិនចិញ្ចឹមមាតាបិតាបើអ្នកមានរូបមិនស្អាតមកពីអ្នកចូលចិត្តខឹងច្រើនបើមានរោគច្រើនដោយសារធ្លាប់វាយធ្វើបាបគេកើតមកមានអាយុខ្លីព្រោះធ្លាប់សម្លាប់ជីវិតគេកម្មចាស់មិនសូវល្អនាំឲ្យជួបរឿងមិនសូវល្អតែអ្នកអាចសាងកម្មថ្មីឲ្យបានល្អប្រឹងប្រែងតស៊ូធ្វើកិច្ចការងារដោយយកចិត្តទុកដាក់រស់រាយរាក់ទាក់ស្មោះត្រង់ចេះធ្វើបុណ្យកុសលចិញ្ចឹមមាតាបិតាធ្វើទានរក្សាសីលជាដើមបើបានធ្វើកម្មថ្មីល្អល្អច្រើនជោគវាសនាថ្មីក៏បានល្អឡើងវិញដែរអំពើដែលអ្នកបានសាងជាអ្នកកំណត់ជោគវាសនាឲ្យអ្នកកម្មពីអតីតមានឥទ្ធិពលលើជីវិតបច្ចុប្បន្នរបស់អ្នកមែនតែអ្នកមិនអាចដាក់សេចក្តីសង្ឃឹមទៅលើកម្មអតីតទាំងស្រុងទេអ្នកមានសមត្ថភាពបង្កើតកម្មថ្មីថ្មីដែលនាំមកនៅជោគវាសនាថ្មីថ្មីបានកើតមកក្រជាផលនៃកម្មចាស់រីឯការខ្ជិលច្រអូសជាកម្មថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្រឡើងក្រឡើងគ្មានព្រះព្រំណាមកចារឲ្យអ្នកក្រនោះទេសំណាងមកពីពាក្យថាសាបើសាងល្អច្រើននាំឲ្យមានសំណាងល្អច្រើនបើសាងអាក្រក់ច្រើននាំឲ្យមានសំណាងអាក្រក់ច្រើនThank you.
មានយុវជនមួយចំនួនផ្ញើសារមកថាអូយគេចាប់តែកំហុសខ្ញុំតិចម៉ែថាតិចបងថាតិចអ្នកនេះថាឲ្យដល់ចឹងលោកគាត់មូម៉ៅដែរគេរវល់ចាប់កំហុសគាត់ពេកអាធ្វើល្អមកអត់ឃើញសរសើរទេមិនដល់ខុសស្ដីបន្ទោសបដោយអាកន្លែងនេះខ្ញុំគណនាភាពជូនជាយោបល់ពី3ចំណុចចាស់ថាវាអាចយើងខុសមែនយើងដើរលេងច្រើនយើងខ្ជិលធ្វើការងារម៉ែស្ដីថាអីចឹងទៅអាហ្នឹងយើងទទួលទៅអូយខ្ញុំសុំទោសឲ្យកន្លែងហ្នឹងវាខុសវាឆ្គងមែនសម្ដីសម្ដៅខ្ញុំគណនាភាពកាលពីក្មេងហ្នឹងអញ្ចឹងដែរលពុះដើរលេងអញ្ចឹងទៅម៉ែស្ដីម៉ែថាអញ្ចឹងទៅអាហ្នឹងជាកំហុសរបស់យើងមែនប៉ុន្តែមួយចំណែកមួយទៀតអ្នកដែលថាហ្នឹងក៏គួរពិចារណាដែរខ្មែរនឹកឃើញយើងវាហាក់ដូចជារៀងខ្វះមួយនៅពេលដែលគេធ្វើល្អយើងអត់សូវលើកទឹកចិត្តអត់សូវឲ្យតម្លៃឲ្យកម្លាំងចិត្តគ្នាទេធម្មតាអញ្ចឹងទៅវាហាក់ដូចជាខ្វះពាក្យសម្ដីអបអរសាទរលើកទឹកចិត្តឲ្យបុគ្គលហ្នឹងប្រឹងធ្វើល្អទៅទៀតដូចជាថាយើងដាំផ្កាឬក៏ដាំបន្លែយើងត្រូវការដាក់ជីដាក់ទឹកអញ្ចឹងធ្វើឲ្យបន្លែហ្នឹងមានផលល្អយ៉ាងណាអំពើល្អក្នុងបុគ្គលហ្នឹងត្រូវការឲ្យយើងជួយជ្រោមជ្រែងជាកម្លាំងចិត្តដើម្បីឲ្យបុគ្គលហ្នឹងប្រឹងលូតលាស់ទៅទៀតវាឧបមាដូចជារងថ្ងៃហ្នឹងបើឧទាហរណ៍ថាបើក្នុង Facebook នឹងផុសរឿងធ្វើល្អចែកទានអីចឹងក៏ធម្មតាប៉ុន្តែបើសិនជាផុសរឿងជេរបចោលគ្នាវិញលឿនបដ ாய் អានឹងវាមានន័យថាយើងផ្អៀងទៅលើរឿងដែលមិនល្អហ្នឹងហើយយើងអត់សូវឲ្យតម្លៃដល់រឿងល្អដែលយើងត្រូវបណ្ដោះបណ្ដាលឲ្យច្រើននៅក្នុងសង្គមវាមានដែរអ្នកដែលធ្វើល្អច្រើនដូចជាScott Nielsen ឬក៏ Bit Rich and របស់គុណធបុផាអីចឹងគាត់ធ្វើល្អគេជួយគ្រប់តរអញ្ចឹងតែប៉ុន្តែយើងកុំចាំបាច់តែគេធំអញ្ចឹងបានគ្រប់តរអ្នកទូចអ្នកតាគ្នាធ្វើអំពើល្អនឹងលើកទឹកចិត្តទៅនិយាយអញ្ចឹងមិនមែនបានន័យថាធ្វើល្អនឹងដើម្បីតែចង់បានគេសរសើរអញ្ចឹងទេមែនទេប៉ុន្តែនៅក្នុងធម៌លោកឲ្យមានមុទិតាឲ្យចេះរីករាយឲ្យចេះត្រេកអរលើកទឹកចិត្តដល់អ្នកដែលធ្វើល្អហ្នឹងអាហ្នឹងយើងក៏ចូលរួមចំណែកក្នុងការអភិវឌ្ឍសេចក្តីល្អគុណធម៌នៅក្នុងបុគ្គលហ្នឹងក៏ដូចជាក្នុងសង្គមដែរអញ្ចឹងបានត្រឡប់មកវិញថាបើឧទាហរណ៍ថាមនុស្សហ្នឹង negative អវិជ្ជមានណាមើលមកយើងខំធ្វើល្អចង្ងប់ខុសឆ្គងតិចតួចចាប់កំហុសទម្លាក់អាហ្នឹងបើវាជារឿងពិតយើងទទួលបើមិនជារឿងពិតទេអាណិតគាត់ទៅវិញទេថាគាត់ជាមនុស្សដែល negative អវិជ្ជមានឃើញរឿងតិចតួចសោះទៅជាពង្រីកឲ្យទៅជាធំអញ្ចឹងទៅនៅក្នុងធម៌ក៏ចាំបាច់ត្រូវមានអ្នកចាប់កំហុសយើងដែរនៅក្នុងពុទ្ធសាសនាដូចជាអាចារ្យនិងឧបជាគ្រូរបស់យើងមានពីរប្រភេទមួយគ្រូបំបួសមួយគ្រូបង្រៀនគ្រូបំបួសគេហៅឧបជាគ្រូបង្រៀនគេហៅអាចារ្យអ្នកទាំងពីរហ្នឹងមានតួនាទីតាមឃ្លាំមើលសកម្មភាពរស់នៅរបស់ភិក្ខុសង្ឃដែលបួសថ្មីហ្នឹង
ខុសត្រូវយ៉ាងណាគឺលោកជាអ្នកណែនាំប៉ុន្តែគុំមែនជាមនុស្សដែលតាមចាប់កំហុសជន់ពលិចដែរលោកប្រាប់កំហុសគឺប្រាប់ដើម្បីឲ្យមនុស្សនឹងកែប្រែឲ្យល្អឡើងវិញឯងប៉ុន្តែវាមានអ្នកខ្លះមានគំនិតចាប់កំហុសហើយជន់ពលិចបង្អាប់បង្អោនតែម្ដងអានឹងវាមានមនុស្សអញ្ចឹងយើងត្រូវតែទទួលស្គាល់ថាសត្វលោកនឹងវាមានអញ្ចឹងវាមានល្អវាមានមិនល្អមានអ្នកគិតវិជ្ជមានចំពោះយើងមានអ្នកគិតអវិជ្ជមានចំពោះយើងហើយបើគេថាចាប់កំហុសនឹងវាជារឿងខុសតែទេនិយាយប្រាប់ទៅថាខ្ញុំចេះទេមិនមែនអញ្ចឹងទេប៉ុន្តែមិនចាំបាច់ទៅមួម៉ៅចងកម្មចងពៀអរដូចថាចង់បំភ្លេចបំផ្លាញឲ្យអ្នកនឹងអាក្រក់វិញអ្នកនឹងយើងគេអាក្រក់ហើយដល់យើងក៏អាក្រក់ដែរតែកាលណាយើងធ្វើអាក្រក់ទៅចំពោះគេហ្នឹងវាអាក្រក់ទៅវិញទៅមកឯងអញ្ចឹងស្មាថាអ្នកណាក៏មានកំហុសដែរហើយបើយើងសាងកំហុសហើយយើងសុំទោសអធិស្ឋានឲ្យគេទៅហើយបើគេលើកទោសមកហើយវាជាទោសកំហុសរបស់យើងមែនយើងគួរអរគុណអ្នកដែលចាប់កំហុសយើងប៉ុន្តែបើមនុស្សនឹងជាមនុស្ស negative អាក្រក់មើលឃើញយើងផ្លូវនៃអវិជ្ជមានរហូតយើងគួរឲ្យអាណិតអ្នកនឹងវិញហេតុអីក៏អ្នកនឹងដុតរោលខ្លួនឯងក្តៅសាហាយម្លេះហើយយើងនិយាយចឹងមិនមែនឌឺដងឲ្យគេទេណាប៉ុន្តែក្នុងចិត្តជាសន្តានចិត្តដែលអាណិតគាត់ដែលទៅគ្រប់រឿងទាំងអស់អានឹងយើងធូរស្បើយពីសេចក្តីទុកដោយសារគេចេះតែចាប់ទោសយើងហ្នឹងហើយយើងផឹងសាងអភិវឌ្ឍខ្លួនឯងក្នុងផ្លូវល្អទៅយើងកុំផ្ញើជីវិតនៅលើមាត់គេថាហ្នឹងអាហ្នឹងយើងបានទៅឆ្ងាយអនុមោទនា